អីគឺទៅបេះទៅកៅពិបាកមែនចង់ទិញអេស្កាវ៉ាទ័រមួយគ្រាន់បេះស្លាលក់នេះបាទប្រិមត្តទស្សនិកជនជាទីគោរពបាទថ្ងៃនេះមកពិនិត្យមើលពីស្ថានភាពទូទៅរបស់បងប្អូនប្រជាពលរដ្ឋយើងពាក់ព័ន្ធទៅនឹងជីវភាពរស់នៅរបស់ប្រជាពលរដ្ឋយើងនៅខាងភូមិពីមប្រធ្នោះឃុំពីមប្រធ្នោះនៃស្រុកកោះសតិនខេត្តកំពង់ចាមដែលនៅទីនេះគឺប្រជាពលរដ្ឋយើងមានមុខរបរជាប្រចាំគ្រួសារមួយគឺការដាំដើមស្លាដើម្បីយកផ្លែនេះលក់ហើយអ្វីដែលសំខាន់បាទតាមរយៈមុខរបរនេះក៏បានបង្កើតទៅជាការងារសម្រាប់មូលដ្ឋានគឺប្រជាពលរដ្ឋនៅទីនេះបើទោះបីជាគាត់អត់ដាំប៉ុន្តែគាត់អាចមកស៊ីឈ្នួលបកស្លាបកអីចឹងជាដើមលាក់នឹងលាក់អីមានសួរខ្ញុំបាញ់លើកដៃថ្វាយព្រះខ្ញុំទេអីបើចាត់ស្លាយនេះអូអានេះយើងបកពីព្រឹកមកអីបកពីព្រឹកហើយដល់ថ្ងៃអង្គុយចិតចឹងទៅចិតបកទៅចិតចិតហើយគេធ្វើម៉េចទៀតណាមីងចិតរួចយកទៅស្ងោយកទៅស្ងោទៀតចាស្ងោបានថែមស្ករប៊ីចេងឆ្ងាញ់ដែរអរេអេស្ងោហ្នឹងគ្រាន់តែយើងដាំទឹកហើយយើងដាក់ស្តានក្នុងនឹងបាទបាទម្ជូរដាក់ម្ជូរសំដានសំដានអូអានឹងបច្ចេកទេសពីដើមមកចឹងហ្មងណាមីងចាពណ៌ល្អនឹងពណ៌មិនក្រហមឆេះនឹងទៅណាមីងពណ៌វារៀងលឿងស្រស់ក្រហមរបៀបឈាមទួងឈាមទួងស្រស់ហ្មងចាដល់តែយាយយាយវិសាទៅប្របោមាត់ឡើងក្រហមស្រស់ដែរតើណាក៏មើលក្នុងមាត់អត់មានធ្មេញលីងក៏យើងដាក់ស្តានទៅវាពណ៌ស្រស់ល្អទៅវាលក់បានថ្លៃដែរអូមើលទៅគេឃើញស្អាតណាមកគីឡូប្រហែលណាមីងគីឡូ 30,000 នឹងបើមួយឆ្នាំប្រហែលបានប្រហែលមីងចំណូលមួយឆ្នាំបាន7-8លានដែរ7-8លានដែរ300គីឡូ300គីឡូ1គីឡូបានឆ្នាំនេះបាន 32,000 អីចឹងណាអូគឺតាមនឹងទៅអញ្ចឹងមួយឆ្នាំ7-8លានអីចឹងចាអដល់ដែរវា7-8លានឆ្នាំមុនបាន 50,000-60,000 អីណា1គីឡូចាអូប៉ុន្តែឆ្នាំនឹងចឹងបានមួយឆ្នាំ4-10លានអីចឹងចាអា50,000ជាងនោះបាន10អីតែ10លានទេអានេះយើងដាក់អីគេលាជាមួយអានឹងមកជូរសម្ដានហ៎ចាចំអីអត់មានក្បាលត្រីទេដាក់ក្បាលត្រីមិនស្លោមជូរសម្ដានគេថាដាក់ក្បាលត្រីឆ្ងាញ់អានឹងស្លោមជូរអានេះគេស្ងោអូស្ងោស្លាហ៎អានេះយើងស្ងោម្ដងប្រហែលគីឡូនេះមិញស្ងោប៉ុន្មានបងតពេញឆ្នាំមកឆ្អិនហ្មងចាអូហើយឆ្អិនហ្នឹងបានគេហាលចាអូហាលមួយថ្ងៃបានលក់លោកព្រះហាលតែមួយថ្ងៃស្ងួតហាលមួយថ្ងៃឯងឡើងគេប្រឡាក់ទៀតទៅស្អែកប្រឡាក់ទៀតប្រឡាក់ហ្នឹងយើងប្រឡាក់អីគេប្រឡាក់ទឹកវាពេលយើងស្ងោរួចស្វាងបាទស្វាងទៅគេយកទឹកហ្នឹងអាទឹកអាទឹកស្ងោរហ្នឹងរងាស់ទៀតចាមងាស់ឲ្យតើតារីងជើងក្រងណាបាទឡើងជាប់ឡើងជើងក្រងចាដល់ពេលយើងក្រៀមទៅយើងយកមកប្រឡាក់វាទឹកហ្នឹងអញ្ចឹងដាក់ទៅយើងវីហាលថានេះអានេះយើងស្ងោហើយមែនទេពូបាទស្ងោហើយអូស្ងោមិញហ្នឹងឯងបាទបានប៉ុន្មានគីឡូពូហ្នឹងគឺមកប៉ុណ្ណឹងនឹងប៉ុន្មាន40គីឡូ40គីឡូហ៎អូអានេះយើងដាំខ្លួនយើងនៅផ្ទះដាំយើងបេះអត់មានទិញគេទេពូបោះបោះយើងហ្មងបាទបោះយើងអូហើយហានឯខ្លួនយើងទៅបាទហើយខ្ញុំខ្ញុំហានឲ្យមួយថ្ងៃបាន10គីឡូបាទអានេះមិនបានរងថ្ងៃមួយថ្ងៃជាង10គីឡូមួយថ្ងៃជាង10គីឡូអញ្ចឹងអានឹងយើងដាំខ្លួនយើងបានប៉ុណ្ណឹងគូណាបាទហើយពូដាំស្លាយូរនៅបាទដាំស្លាយូរនៅយូរហើយហើយដាក់ជាមួយសដានដូចគេដែរតែដាក់តាដាក់សដានដូចគេដែរអានឹងរូបមួនអញ្ចឹងហ្មងបាទដាក់រសអញ្ចឹងបាទអត់ដាក់ទេសហេអត់ដាក់អត់សទេដាក់សអញ្ចឹងហើយជុំធ្វើម៉េចឲ្យក្រហម
គ្រប់ទឹកវាយកទឹកវាមកងល់ឲ្យខាប់ទៅយកប្រឡាក់ប្រឡាក់ឲ្យក្រហមផ្សេងទៀតបាទហើយវាផ្លែបានប្រមាណហើយបើយើងគិតជាចំនួនមកដើមប្រហែលជាបើផ្លែវាបាន1គីឡូដែរបាន1គីឡូ1គីឡូគ្រីមអញ្ចឹង1គីឡូគ្រីមស្មើ30,000ជាងស្មើ30,000ជាងដែរបាទបាទបាទលោកពូដាំស្លានេះយូរនៅដាំជូរដែរហើយ4-10ឆ្នាំជាងដែរហើយ4-10ឆ្នាំជាងស្លានេះយើងដាំចាស់ចាស់អត់ហើយនេះបាទចាស់ចောင်းកាប់វត្តចាស់ចောင်းដាំហើយជួយយើងកាប់យកទៅណាវិញស្លានឹងលោកកាប់ដើមចោលហ្មងចោលហ្មងអត់មានធ្វើអីកើតទេអត់មានក្លឹមអីកើតមានណាក្លឹមអូក្លឹមហើយអត់មានយកធ្វើផ្ទះធ្វើអីកើតទេធ្វើរនាបកើតបើបានរនាបផ្ទះកើតនេះវាត្រង់សឡូនសឡូនធ្វើត្រង់ជ្រូករបងផ្ទះហើយអត់ទាស់ហើយនេះបាទអូអីអីនេះមិញទៅណាកណ្ដឹងទៅនេះទៅផ្សារមិញទៅផ្សារហ៎បាទបាទបាទស្មារត់ចោលបាត់ទុកឲ្យប្ដីមើលស្លាបាទអីអានេះបោះពូដែរបាទខកគេនេះតាមព្រំដីតាមព្រំដីអូអញ្ចឹងមានន័យថាព្រំដីយើងប្រប៉ុណ្ណាយើងដាំប៉ុណ្្នឹងទៅដល់ក្រោយទៅដីលពូនោះស្លាស់ទឹមដាំថ្មីបាទអូបាទបាទអី1គីឡូត្រឹមគិតលុយ30,000ចូលលុយគេថាអត់យកលុយទេបាទ30,000លក់តម្លៃមួយហ្មងហ៎បាទពីខ្ញុំសំជំនាញភីអានន្តធ្វើសេចក្តីរាយការណ៍ពីភូមិពីមប្រធ្នោះឃុំពីមប្រធ្នោះស្រុកកោះសត្តិនខេត្តកំពង់ចាម